ចូលឲ្យឯងបង្កើតកូនឲ្យចម្រើនជាច្រើនឡើងឲ្យមានពេញពាសលើផែនដីចុះត្រូវបង្ក្រាបផែនដីហើយមានអំណាចលើត្រីសមុទ្រសត្វហើរលើអាកាសនិងជីវិតផងទាំងឡាយដែលកម្រើកនៅផែនដីផង ខ្ញុំនឹងថែរក្សាសត្វទាំងអស់នៅទីនេះព្រោះពួកគេជាមិត្តរបស់ខ្ញុំ មើលយើងឲ្យគ្រប់ទាំងទិនជាតិមានគ្រាប់ពូជដែលដុះនៅផែនដី និងគ្រប់ទាំងរុក្ខជាតិទាំងឡាយដែលកើតផ្លែទុកជាអាហារដល់ឯងហើយយើងក៏ឲ្យឯងគ្រប់គ្រងទាំងទិនជាតិខ្ចីៗទុកជាអាហារដល់ទាំងសត្វលើដីសត្វហើរលើអាកាសនិងសត្វលូនវានៅដី ដែលមានជីវិតទាំងប៉ុន្មានដែរអ្វីដែលខ្ញុំត្រូវការព្រះបានផ្ដល់រួចហើយ អ្វីអ្វីៗដែលយើងបានបង្កើតពិតជាល្អណាស់ ដែលមនុស្សនេះនៅតែម្នាក់ឯងនោះមិនស្រួលទេ យើងនឹងធ្វើឲ្យមានម្នាក់ជាជំនួយសម្រាប់ជួយ ទីនេះជាកន្លែងណា អេវ៉ាអ្នកគឺជាផ្នែកមួយនៃអាដាមអ្នកទាំងពីរនឹងថែរក្សាសួនអេដែនដែលយើងបានបង្កើតនេះ នាងគឺជាផ្នែកមួយនៃខ្ញុំ ជាឆ្អឹងខ្ញុំ ហើយក៏ជាសាច់ខ្ញុំដែរ ហើយអ្នកក៏ជាផ្នែករបស់ខ្ញុំដែរ យើងនឹងមើលថែសួនអេដែនជាមួយគ្នាដោយរីករាយ ចាពិតមែនហើយ ពួកយើងនឹងដាក់ឈ្មោះឲ្យសត្វទាំងអស់ជាមួយគ្នា សត្វទាំងនេះយើងនឹងថែរក្សាវាជាមួយគ្នា